បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសប្បាយចិត្តមែនទែនដែលបានលើកនៅការលើកទឹកចិត្តមួយចំនួនទាក់ទងជាមួយនឹងការជ្រើសរើសគូស្រករដោយដែលបងប្អូនដឹងស្រាប់ហើយថាការដែលយើងជ្រើសរើសគូស្រករគឺជាសិទ្ធិរបស់បុគ្គលម្នាក់ៗតាមចិត្តរបស់ខ្លួនក្នុងការដែលជ្រើសរើសស្រឡាញ់អ្នកណាម្នាក់ក៏ប៉ុន្តែក្នុងនាមយើងជាគ្រីស្ទបរិស័ទដោយដែលកាន់គម្ពីរ2កូរិនថូសជំពូក6ខ14មានចែងប្រាប់យើងហើយថាកុំឲ្យទំនឹមស្រៀកជាមួយនឹងអ្នកមិនជឿឡើយត្បិតពលលឺនឹងសក្តិងងឹតអាចនៅជាមួយគ្នាបានយ៉ាងដូចម្តេចអញ្ចឹងក្នុងនាមយើងជាអ្នកជឿវាពិបាកក្នុងការដែលយើងរស់នៅឬក៏រៀបការជាមួយនឹងអ្នកដែលមិនជឿហើយអ្វីដែលជាគំរូលើកទឹកចិត្តខ្ញុំដែលខ្ញុំបានរៀនជាមួយអ្នកគ្រូខ្ញុំនៅខេត្តគឺមាន2ឧទាហរណ៍គឺទី1ការដែលយើងរៀបការជាមួយនឹងអ្នកមិនជឿគឺប្រៀបដូចជាអ្នកដែលមិនជឿប្រៀបដូចជានៅក្នុងរណ្ដៅហើយយើងប្រៀបដូចជាអ្នកនៅខាងលើអញ្ចឹងវាពិបាកក្នុងការដែលយើងទាញម្នាក់ទៀតឲ្យឡើងមកជាមួយយើងក៏ប៉ុន្តែវាងាយស្រួលក្នុងការដែលម្នាក់ទៀតទាញយើងឲ្យធ្លាក់ចុះជាមួយនឹងគ្នាអញ្ចឹងវាគ្រោះថ្នាក់មែនទែនហើយចំណុចមួយទៀតគឺជាការដែលយើងដែលលើកទឹកចិត្តយើងក្នុងការដែលយើងស្វែងរកដៃគូជាមួយនឹងអ្នកជឿគឺយើងឧទាហរណ៍មួយគឺថាស្នេហារបស់យើងទាំងពីរគឺដូចជាស្នេហាត្រីកោណមិនមែនម្នាក់ស្រឡាញ់ម្នាក់ហើយម្នាក់ទៀតស្រឡាញ់ម្នាក់ទៀតក៏ប៉ុន្តែគឺទាំងពីរអ្នកស្រឡាញ់ព្រះហើយយើងយកព្រះទុកនៅចំណុចកណ្ដាលហើយទាំងពីរអ្នកនៅសងខាងអញ្ចឹងនៅពេលដែលយើងទាំងពីរអ្នកស្រឡាញ់ព្រះកាន់តែខ្លាំងសេចក្តីស្រឡាញ់ដែលមានចំពោះគ្នាគឺកាន់តែខ្លាំងនេះគឺជាការលើកទឹកចិត្តខ្លាំងមែនទែនសម្រាប់គ្រីស្ទបរិស័ទយើងក្នុងការដែលយើងស្វែងរកអ្នកដែលជឿលើព្រះអង្គដូចគ្នាប៉ុន្តែចំពោះបងប្អូនដែលថាខ្ញុំមានសង្ឃាហើយគាត់អត់តន់ជាអ្នកជឿផងអញ្ចឹងធ្វើម៉េចយើងមិនមែនថាលើកទឹកចិត្តឲ្យគាត់សុំសង្ឃាបាយទេក៏ប៉ុន្តែអ្វីដែលអាចធ្វើបានគឺយើងព្យាយាមផ្សាយដំណឹងល្អទៅកាន់គាត់យើងព្យាយាមសិនព្យាយាមផ្សាយដំណឹងល្អឲ្យអធិដ្ឋានទូទៅកាន់ព្រះអង្គសូមជំនួយពីព្រះអង្គក្នុងការដែលឲ្យព្រះអង្គផ្លាស់ប្រែចិត្តគំនិតរបស់គាត់ដើម្បីទទួលយកព្រះអង្គទុកជាព្រះសង្ឃគ្រូហើយខ្ញុំនេះគឺមិនមែនជាអ្នកចេះដឹងឬក៏អីទេគ្រាន់តែជាការលើកទឹកចិត្តមួយដឹងខ្លះៗចែកជូនដល់បងប្អូនទាំងអស់គ្នាផងដែរបាទសូមអរគុណសូមព្រះប្រទានពរ